បាទសូមគោរពអនុញ្ញាតបាទជម្រាបសួរក៏ដូចជាសួស្តីបាទទៅកាន់ពុកម៉ែបងប្អូនទាំងអស់គ្នាបាទទាំងនៅក្នុងបណ្ដាញសង្គម YouTube បាទក៏ដូចជានៅក្នុងបណ្ដាញសង្គម Facebook បាទសម្រាប់ថ្ងៃទី17បាទខែ6ឆ្នាំ2025បាទគឺលោកគ្រូមានជាតម្រុយឆ្នោត free បាទដើម្បីធ្វើមកចែកជូនពុកម៉ែបងប្អូនទាំងអស់គ្នាទៀតហើយបាទបាទប៉ុន្តែមុនទៅមើលតម្រុយឆ្នោតដែលលោកគ្រូ free បាទគឺលោកគ្រូសូមឲ្យពុកម៉ែបងប្អូនទាំងអស់គ្នាបាទជួយចុច like និងជួយចុច share បាទឬក៏ពុកម៉ែបងប្អូនជួយ add មក account លោកគ្រូម្នាក់មួយបាទមានលៀបឆ្នោតយន្តថ្មីបាទជួយ add មកម្នាក់មួយម្នាក់មួយដើម្បីទទួលបានតម្រុយឆ្នោតល្អៗក៏ដូចជាលេខ free ច្បាស់ច្បាស់ពីលោកគ្រូរាល់ថ្ងៃតែម្ដងបាទហើយសម្រាប់ខាខលោកគ្រូក៏មានលក់ជាលេខគ្រាប់បាទមួយគ្រាប់លេង2ប៉ុស្តិ៍ទេហើយលេខគឺឲ្យលេងមុនបាទពេលដែលត្រូវចំប៉ុស្តិ៍ចំខ្ទង់បានលោកគ្រូនឹងយកសេវាតាមក្រោយបាទហើយសម្រាប់ម៉ោង4:30នាទីថ្ងៃទី16គឺយើងបានហេងមកគ្រាប់បាទ95បាទ95 95គឺចូលដល់ BCD តែម្ដងបាទ95គឺចូលដល់ទៅ3ប៉ុស្តិ៍បាទពុកម៉ែបងប្អូនគឺយើងបានហេងហើយបើសិនជាពុកម៉ែបងប្អូនឬកូនសិស្សដែលបានយកទៅលេខទៅលេងបាទសូមកុំភ្លេចជួយដាក់សគុណឲ្យផងបាទគឺចូលដល់ទៅ3ប៉ុស្តិ៍បាទពុកម៉ែបងប្អូនគឺហេងយកតែមែនទែនបាទគឺហេងយកតែមែនទែនបាទសម្រាប់លេខដែលគ្រូលក់គឺមកគ្រាប់លេង2ប៉ុស្តិ៍បាទគឺចូលទាំង2ប៉ុស្តិ៍ទាំង3ប៉ុស្តិ៍តែម្ដងគឺហេងមែនទែនបាទហើយបើសិនជាពុកម៉ែបងប្អូនដែលចង់បានលេខហេងលេខល្អចង់យកទៅលេងគឺតាក់ទងមកតាម account Facebook បាទមានលៀបឆ្នោតយន្តថ្មីរបស់លោកគ្រូបានបាទពុកម៉ែបងប្អូនចង់ call តាមលេខក៏បាន chat មកក៏បានឬ add ជា Telegram មកលោកគ្រូក៏បានបាទឥឡូវនេះយើងកុំឲ្យខាតពេលវេលាពុកម៉ែបងប្អូនយូរគឺយើងមកមើលលេខដែលលោកគ្រូ free បាទមានខ្ទង់0និងខ្ទង់20បាទគឺលេខ A B C D បាទខ្ទង់0ខ្ទង់20គឺលេខ A B C D ហើយលេខគ្រាប់គឺមាន09បាទ08 21ហើយនិង28គឺលេខ A B C D ដូចគ្នាហើយ3លេខគឺមាន268គុណបាទពុកម៉ែបងប្អូនស្រឡាញ់ឬចូលចិត្តគឺអាចកត់លេខនេះយកទៅចាក់បានគឺលោកគ្រូ free តែម្ដងបាទប៉ុន្តែបើសិនជាអត់ចង់បានលេខ free បាទចង់បានលេខមកគ្រាប់លេង2ប៉ុស្តិ៍ដែលលោកគ្រូបញ្ជាក់ប៉ុស្តិ៍បញ្ជាក់ខ្ទង់គឺតាក់ទងមកតាម account Facebook មានលៀបឆ្នោតយន្តថ្មីរបស់លោកគ្រូបាទបាទហើយសម្រាប់តានេះគឺលោកគ្រូមានតែប៉ុណ្្នឹងទេបាទលោកគ្រូក៏សូមអរគុណនិងសូមគោរពលាពុកម៉ែបងប្អូនតែប៉ុណ្ណេះបាទជូនពរហេងហេងទាំងអស់គ្នា។